អរគុណដល់តែកតន្តនឹងបាត់ល្មើសដឹកជញ្ជូនឈើយ៉ាងអនាធបត័យនៅតាមម៉ូតូនិងរយន្តសាំយ៉ុងនៅក្នុងឃុំញ៉ាងស្រុកអណ្ដូងមាសអាជ្ញាធរស្រុកគឺគ្មានវិធានការដើម្បីធ្វើការទប់ស្កាត់បើទោះបីជាឯកឧត្តមអភិបាលខេត្តរតនគិរីបានដាក់វិធានការឲ្យទប់ស្កាត់រាល់ការដឹកជញ្ជូនបាត់ល្មើសព្រៃឈើនៅតាមបណ្ដាស្រុកទាំងអស់ក៏គេសង្កេតឃើញថាលោកអភិបាលស្រុកអណ្ដូងមាសដែលជាគណៈបញ្ជាការឯកភាពស្រុកនៅមិនទាន់មានចំណាត់ការទប់ស្កាត់រាល់ការដឹកជញ្ជូនបាត់ល្មើសព្រៃឈើដោយខុសច្បាប់នៅក្នុងភូមិសាស្ត្រស្រុករបស់ខ្លួនបានឡើយទេហើយជាក់ស្ដែងជារៀងរាល់យប់នឹងថ្ងៃគេសង្កេតឃើញថាមានបាត់ល្មើសដែលដឹកជញ្ជូនឈើដោយខុសច្បាប់តាមម៉ូតូរាប់រយគ្រឿងក្នុងមួយថ្ងៃមួយថ្ងៃរួមនឹងរថយន្តប្រភេទ Long Racer កាត់ទ្រង់កែច្នៃជាច្រើនគ្រឿងផ្សេងទៀតដែលប្រភពពីប្រជាពលរដ្ឋបានរាយការណ៍ដឹងថាក្រុមដឹកតាមរថយន្តអាចនឹងមានមេឈ្មួញធំធំពី2ទៅ3ក្រុមជាអ្នករត់ការផ្លូវនៅតំបន់នោះដែលមានសមត្ថកិច្ចឈរជើងជិត10ស្ថាប័នរួមទាំងនគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចខេត្តនិងក្រសួងទៀតផងដោយសារតែភូមិសាស្ត្រឃុំញ៉ាងក្នុងស្រុកអណ្ដូងមាសនេះជាតំបន់ដែលនៅឆ្ងាយដាច់ស្រយាលជាងគេពីទីរួមខេត្តរតនគិរីដែលមួយភាគនៃឃុំញ៉ាងនេះជាប់ទៅនឹងតំបន់កន្ទុយនៀកជាតំបន់ដែលសមត្ថកិច្ចខ្លះរួមនឹងអ្នកយកព័ត៌មានពិបាកចុះទៅធ្វើការនិងយកព័ត៌មាននៅទីនោះណាស់ដែលជាហេតុធ្វើឲ្យក្រុមឈ្មួញមួយចំនួនត្រូវរើគ្នាជាមួយនឹងសមត្ថកិច្ចឈរជើងនៅទីនោះសំងំលួចលាក់ធ្វើចរាចរដឹកជញ្ជូនឈើតាមម៉ូតូនិងតាមរថយន្ត Long Racer កែច្នៃយ៉ាងអនាធបត័យនៅតំបន់ញ៉ាងនេះតែម្ដងដែលក្រុមឈ្មួញទាំងអស់នោះដឹកចេញពីតំបន់ព្រៃភូមិមួយតំបន់ព្រៃភូមិតាំងជីតំបន់ព្រៃភូមិតាំងសេហើយមួយចំណែកទៀតដឹកចេញពីស្រុកតាវែងឆ្លងកាត់អណ្ដូងមាសញ៉ាងចូលយកទៅលក់នៅប្រទេសវៀតណាមតាមច្រករបៀងតូចៗជាច្រើនដូចជាច្រកតាឡាវច្រកអូសាថៃច្រកអូពីមលាវបានដោយរលូនប្រជាពលរដ្ឋនៅស្រុកអណ្ដូងមាសក៏ដូចជាប្រជាពលរដ្ឋនៅឃុំញ៉ាងពួកគាត់បានសំណូមពរដល់លោកអភិបាលស្រុកអណ្ដូងមាសមេត្តាចាត់វិធានការទប់ស្កាត់ក្នុងនាមលោកជាគណៈបញ្ជាការឯកភាពស្រុកមិនគួរបណ្ដែតបណ្ដោយឲ្យក្រុមឈ្មួញទាំងអស់នោះធ្វើសកម្មភាពដឹកជញ្ជូនឈើយ៉ាងអនាធបត័យបានយ៉ាងដូចនេះឡើយ។